មានបញ្ហាជំងឺក្រិនស្បែកណោះបាទហើយសម្រាប់អឺបុគ្គលខាងនេះឈ្មោះឈ្មោះអីនេះឌឿនបាទឥឡូវស្រស់បោះហើយមុខហើយខាងនេះ ឈ្មោះអ៊ំហេង អូឈ្មោះឈ្មោះរួមហ៎ OK ហើយថ្ងៃនេះសូមអនុញ្ញាតជម្រាបសួរដល់បងទាំងពីរហើយតាក់ទងនឹងការប្រើប្រាស់ជាមួយនឹងផលិតផលរបស់ក្រុមហ៊ុន Bravo របស់យើងមានកាហ្វេ X10 ជាមួយនឹង Le Scalia BC 300អឺជម្រាបដល់សួរដល់បងប្រុសមុនបងឌឿនហើយចំពោះបងបងបានប្រើនៅក្នុងកញ្ចប់ទីប៉ុន្មានដែរដែលបងឃើញថាប្រើហើយសុខភាពបងមានការផ្លាស់ប្ដូរ ចប់ទីវគ្គទី2វគ្គទី2នឹងខ្លួនឯងល្អឡើងវិញ វគ្គទី2ហ៎សម្រាប់អាលេនោះនោះជួយកាន់លេបន្តិចមើលបាទលេនោះប្រើប្រើប្រអប់ទីប្រហែលហើយ ទី ទីទី2ណោះបានការផ្លាស់ប្ដូរហើយពីមុនមកយ៉ាងម៉េចដែរពីមុន 2មុនមកពេលនេះប្រើកើតខ្ញុំរឹងស្បែកផងហើយអត់មានកម្លាំងទេខ្លួនខ្មៅអស់ អូហូ ដៃក្តាប់បានដែរឥឡូវនេះក្តៃក្តាប់បានអស់ហើយ អូយនេះសាក់សៃសាក់សៃរស់បាទហើយស្រាប់កាហ្វេទទួលទានយ៉ាងម៉េចដែរមួយថ្ងៃប្រហែលកញ្ចប់ដែរ ហើយមួយថ្ងៃ3កញ្ចប់ បាទហើយដល់ ថ្ងៃ មួយថ្ងៃ3កញ្ចប់ព្រឹកថ្ងៃនេះលយមែនទែនហើយពេលដែលវាប្រើនេះមានអាការៈនឹងការធ្វើទុកអីអត់អត់មានទេណោះជាងលក្ខខណ្ឌដែលលោកគ្រូអ្នកគ្រូគាត់ប្រាប់លក្ខខណ្ឌហ្នឹងយ៉ាងម៉េចដែរទទួលទានទឹកឲ្យបានច្រើនណោះ OK តែឥឡូវក៏ទទួលបានផលពិតពិតប្រហែលភាគរយសម្រាប់សុខភាពខ្លួនឯង បានជាចូលប្រហែលជា60ទៅ70% វ៉ា70%ភ្នែកភ្នែករបស់បងមានបញ្ហាដែរភ្នែក ដើមមកវាក្រហមมันវាស្វាំងមួយព្រិលតែឥឡូវនេះវាចូលច្បាប់ហើយជា60%វិញហើយ អឺច្បាស់60% ពីសេខ្នល់មើលអត់ច្បាស់ អូ តែឥឡូវមើលស្គាល់ថាមនុស្ស តែឥឡូវទទួលស្គាល់ថាផលិតផលយើងល្អណា ល្អ អូហើយក៏ព្រមស្ម័គ្រចិត្តនឹងការដែលផ្សព្វផ្សាយបន្តសម្រាប់អ្នកភូមិអូអស្ចារ្យមែនទែននេះសម្រាប់បងប្រុសក៏ទទួលបានផល70%ហើយចុះខាងនេះតែជាដៃគូមិត្តភ័ក្តិនេះពីរនាក់នេះមិត្តភ័ក្តិណាបងប្អូនហើយអត់មានមកខ្ញុំមកថតនេះមកជួលគាត់ទេគឺពិតពិតអត់មានជួលទេសូមនិយាយស្មោះត្រង់មួយគ្នាអត់មានជួលទេឥឡូវសម្រាប់ពូហេងម្ដងតកតងនឹងការដែលប្រើទិញដល់កញ្ចប់ទីប្រហែលហើយ ខ្ញុំប្រើទិញកញ្ចប់ទី2ហើយនេះ ចប់ទី2 បាទចូលទី2ហើយ បាទចប់ទី2ហើយលេប្រើអស់ប៉ុន្មានទីបើលេ អស់អស់ពីអស់ពី លេអស់2ណោះ បាទចូលទី លេចប់ទី2បាទទីទី2ហើយពេលប្រើមិនដែរសុខភាពមានដាញ់ឬក៏ធ្វើទុកអីអត់ អាពេលប្រើមានអីទេកាន់តែថាយើងពីដើមយើងមិនទាន់ប្រើទៅវាគឺថាវាឈឺរោមរឹតតែចោះក្តៅនេះនោះ អឺ ទៅតាមដៃតាមជើងហើយយើងក៏បត់យ៉ាអីលាយ៉ាអីទៅ បាទ ពេលយើងបានចាប់ដើមប្រើប្រើភ្ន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 ើមកឃើញថាវាស្រស់ស្រាយយើងធូរស្បែកធូរអីវិញ បាទ ពីដើមយើងរឹតតាមមិត្តតាមអីចេះដល់ពេលយើងលាបមុខតាមមុខតាមមិត្តចេះចេះចេះទៅផងហើយវាមិត្តយើងក៏ហាបានហូបបាយហូបអីបានស្រួល អូ ហើយដៃជើងយើងក៏ធូរវិញទាំងអស់ អូ បាទហើយលាបមកបានទៅជា50% អូ50%ហើយការទទួលផលអស្ចារ្យមែនទែនហើយចុះកាហ្វេកាហ្វេបងប្រើបាន ដូចជាពេលខ្ញុំហូបមួយថ្ងៃហូបបាយពេលតែពីចប់តែបាយពេលពេលនេះបានតែខ្ញុំហូបទៅមកវាគឺថាជំនួយបានច្រើនដែរនោះជំនួយបានតាំងពីយើងពីការយើងបាត់ជើងនោមអីជាចោះទៅផងហើយក៏ដូចថាយើងហូបបាយហូបទឹកអីទៅក៏វាមិនសូវអីដែរ បាទ នេះល្អម្យ៉ាងដែរកាហ្វេនេះជួយបានកម្លាំងយើងអាចមានមុំមុនវិញបើថា គឺយើងមិនទាន់បានហូបមិញគឺថាយើងគឺថាយើងមិនសូវគឺថាកម្លាំងនេះក៏មិនសូវមាន អឺ បាទអត់សូវហើយនោមញឹកផងអីផង អឺ ដល់ពេលយើងបានហូបវាទៅនៅទៅហើយយើងនោមតាមធម្មតាវិញនៅណាយប់ណានៅនោមម្ដងទៅ អឺ បាទពីដើម3 4ដង អឺ ណា2ដង ហូបដំបង បាទ នោមញឹក អឺហូបដំបងនោមញឹកណោះ បាទបាទ ទទួលស្គាល់អូចាអតិជនពាក្យច្រើនគាត់ឃើញនោមញឹកគាត់ខ្លាច បាទខ្លាច បាទ បាទតែតែហូបយូរយូរបានដេញបងប្អូនអ្នកដែលដែលបានហូបបានតែទួយមិនទាន់ដេញទេ អូ តែបានហូបឲ្យដូចខ្ញុំនេះហូបបានដូចថាអស់វាចូល2 ពីថាយើងពីពីឈុតទេ ពីរឈុត ហ្នឹងហើយ នំធម្មតាវិញ អូនំធម្មតា OK បាទអញ្ចឹងឥឡូវនេះមានន័យថាកម្រិតសុខភាពទទួលខាងនេះបាន50%ហើយហើយខាងនេះទទួលបាន70%ហើយហើយជំងឺនេះពីដើមពេទ្យគេថាជំងឺអីដែរ ពេទ្យថាជំងឺយើងជំងឺរឹតស្បែកហើយជំងឺសន្លាក់ផង អឺ ហើយគេមិនហ៊ានមើលទេគេថាមើលមិនជាផង អូ បាទព្រោះចាក់ក៏គ្មានសិទ្ធិភាព អឺ ហើយលេបថ្នាំក៏គ្មានសិទ្ធិភាព អឺ តងសរោមតងយើងគ្មានសិទ្ធិភាព អឺ បាទដល់ពេលយើងបានហូបអានេះទៅគេថាវាមានសិទ្ធិភាពទៅបានបណ្ដាតិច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 បាទ បាទ បាទទូបណ្ដាបណ្ដាហើយក៏បាត់បណ្ដាបណ្ដាខ្ញុំគេថាវាធូរវាបាត់វាបណ្ដាយើងមីងមងមីងមងមីងមងគេថាយើងបាទគេថាកាត់វាមិននឹង ឆ្នាំក្រោយកម្មវិធីបុណ្យចូលឆ្នាំអុយដឹងតែសប្បាយណា បាទបាទថានេះនេះจะសប្បាយ អូដឹងសប្បាយ នេះនេះจะចាប់ពីដើមប្រើប៉ុណ្ណេះហើយនេះจะសប្បា បាទ យ ឥឡូវចាប់ឱកាសក្នុងការប្រាប់ទៅដល់បងប្អូនអ្នកស្រុកដែលអ្នកដែលមានបញ្ហាសុខភាពដូចយើងเนาะ បាទបាទសូមផ្សព្វផ្សាយឲ្យបងប្អូនណាដែលកើតជំងឺដូចខ្ញុំយ៉ាងណាជំងឺទាញស្បែកជំងឺរឹតជំងឺរូតអាជំងឺឈឺសន្លាក់ដៃជើងនេះគឺបងប្អូនប្រើដូចខ្ញុំទៅទិញមកប្រើ អឺ មិនដល់ទេតែមានសិទ្ធិភាពល្អណាស់ OK បងប្អូនប្រើបានបាទទិញមកគាត់ឈុតឈុតបានបាត់បងប្អូនបើថាបងប្អូនហូបតែជួយមិនបាត់ទេ អឺ បងប្អូនចង់ជាខ្លួនបងប្អូនទិញឈុតឈុតវាមក OK អូ បាទខ្ញុំនៅណាហ៊ានមើលបានលឺនេះបានបាត់50 60%មើល បាទបាទអញ្ចឹងមើលនេះថាបើគេចង់មកជួបគេចង់សួរនាំដើម្បីថាយើងមិនកុហកគេពិតប្រកបណាអញ្ចឹងសូមប្រាប់ទីតាំងអាស័យដ្ឋានទីនេះភូមិអីដែរ បាទនេះភូមិបាក់វេ បាក់វែក បាទ ឃុំ ឃុំចង្កាល់ ចង្កាល់ បាទស្រុកចង្កាល់ ស្រុកចង្កាល់ បាទ ខេត្តឧត្តរមានជ័យបាទ OK អរគុណអរគុណអរគុណសម្រាប់បងទាំងពីរក្នុងការផ្ដល់ជាបទសម្ភាសន៍ក្នុងការនិយាយរឿងពិតសម្រាប់សុខភាព តែរឿងពិតគឺសាក់សៃរស់ពិតពិត អរគុណ មកជួលមកកុហកមកពេលនេះទេ OK គឺខ្ញុំសម្ដេចដល់ខ្លួនឯង OK ខ្ញុំជ្រើសរើសរយូរហើយមិនមែនបាន អឺ ចំខ្ញុំចេះតែនោះដេកនោះឈឺ អឺ ដល់ពេលខ្ញុំចំបានហូបបាននេះទៅបានសបផ្សាយបានដេញពីបងប្អូនមកបណ្ដើបណ្ដើមកខ្ញុំក៏ទិញហូបទៅបានជាទៅ OK អរគុណអរគុណសម្រាប់បងទាំងពីរអរគុណច្រើនជូនពរ